បន្ទសេកជនដែល lain ក្នុងជំនួបសន្តិធិការមួយដែលបានធ្វើឡើងនេះព្រឹកមិញនៅឯវិមានសន្តិភាពបាទសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងបញ្ជាក់ថារាជរដ្ឋាភិបាលបន្តពូនជ្រុំកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាចិនដោយពង្រឹងនិងពង្រីកយន្តការទំនាក់ទំនងលើគ្រប់វិស័យនិងគ្រប់កម្រិតបន្តថែមទៀត រដ្ឋ in ាភិបាលកម្ពុជាបន្តពូនជ្រុំកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាចិនដោយពង្រឹងនិងពង្រីកយន្តការតំណែងលើគ្រប់វិស័យនិងគ្រប់កម្រិតសម្ដេចធិបតីបានគូបញ្ជាក់បែបនេះទៅកាន់លោកកៅអ៊ីលុងអនុប្រធានសភាប្រឹក្សានយោបាយប្រជាជនចិននៅក្នុងជំនួបនាប្រកតិភ័យទី19ខែធ្នូឆ្នាំ2023នៅវិមានសន្តិភាព នៅក្នុងជំនួបនោះសម្តេចធិបតីបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបន្តពូនជ្រុំកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាចិនដោយពង្រឹងនិងពង្រីកយន្តការតំណតំណងលើគ្រប់វិស័យនិងគ្រប់កម្រិតតន្ទឹមនេះសម្តេចធិបតីក៏បានសម្ដែងនៃការអគុណចំពោះរដ្ឋសភារដ្ឋាភិបាលនិងប្រជាជនចិនដែលតែងតែជួយគ្រប់គ្រងដល់សកម្មភាពអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាជាពិសេសក្នុងកាលៈទេសៈនៃការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ព្រមទាំងរំលឹកអំពីការឯកភាពគ្នារវាងថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក្នុងការកំណត់យកឆ្នាំ2024ជាឆ្នាំផ្លាស់ប្តូរប្រជាជននិងប្រជាជនដោយលើកទឹកចិត្តឲ្យមានអ្នកទេសចរចិនមកទេសនាប្រទេសកម្ពុជាឲ្យកាន់តែចរើនឡើងបន្តបន្ទាប់សម្ដេចធិបតីក៏បានស្វាគមន៍ចំពោះគម្រោងនៃការវិនិយោគរបស់ក្រុមហ៊ុនចិនដោយបានធ្វើការកູ່បัญជៈថាគោលដៅចម្បងរបស់រដ្ឋរដ្ឋាភិបាលកម្ពុជា គឺលើកកំពស់កម្រិតជីវភាពរបស់ប្រជាជនឲ្យកាន់តែខ្ពស់ឡើងក្នុងនេះរាជរដ្ឋាភិបាលកម្ពុជាបាននិងកំពុងយកចិត្តទុកដាក់នៅក្នុងការធានានិរន្តរភាពនៃបរិយាកាសអំណោយផលសម្រាប់ធុរកិច្ចនិងវិនិយោគតាមរយៈការដាក់ចេញនូវนโยบายយន្តការអនុវត្តនិងក្របខណ្ឌកតិយុត្តថ្មីៗដើម្បីជួយទ្រទ្រង់និងផ្តល់ក្នុងការលើកទឹកចិត្តประกอบដោយ phiep អនុគ្រោះនិង phiep ដេកទាមទារដល់វិនិយោគិនជនចិនដែលមកវិនិយោគនៅក្នុងប្រទេសកម្ពុជា។ បក្រោអកាសនៃចំនួននោះដែរលោកកៅអ៊ីឡុងក៏បានជម្រាបជូនសម្ដេចធិបតីអំពីដំណងកិច្ចសហប្រតិបត្តិការរឿងមុំកម្ពុជាចិនដែលមានលក្ខណៈជាប្រវត្តិសាស្ត្រនៅបន្តពួនជ្រុំឲ្យកាន់តែរឿងមុំស័កសមជាតិមិត្តដៃថែបរួមជាមួយនេះក៏បានធ្វើការបញ្ញាចិត្តក្នុងការបន្តជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរជាពិសេសលើគម្រោងមួយចំនួនដែលសមាជិកនៃគណៈប្រតិភូ មានបំណងវិនិយោគនៅកម្ពុជាលើវិស័យឧស្សាហកម្មអបរំកសិកម្មជាដើមឲ្យលេចចិញ្ចាសកម្មភាពជាក់ស្ដែងឡើងដោយនឹងការព្រមព្រៀងគ្នារវាងស្ម័ត្របតីនិងលោកស៊ីជីនពីងក្នុងការកំណត់យកឆ្នាំ2024ជាឆ្នាំផ្លាស់ប្ដូរតំណែងរវាងប្រជាជននិងប្រជាជនដើម្បីលើកកម្ពស់វិស័យទេសចរពាណិជ្ជកម្មវប្បធម៌អបរំនិងកិលាជាដើម។